សួស្តីអ្នកទាំងអស់គ្នានេះលីលីហើយនេះគឺយើងមកមើលថាមានអីសម្រាប់អ្នកទាំងអស់គ្នាតែដំបូងឡើយគឺខ្ញុំនឹងអុជធុកសិនអឺដើម្បីសុំសួរអីឲ្យបានល្អហើយគឺអ្វីដែលនឹងនិយាយទៅចេញទៅហ្នឹងគឺថាវាច្បាស់ហើយគឺពិតប្រាកដមែនអូខេនេះ The Queen of Salt គឺអឺអាមកទៅប្រហែលជាការនឹករលឹកការឈឺចាប់ហ្នឹងគឺប្រហែលជាមនុស្សម្នាក់គឺគាត់បានធ្វើអីមួយឬក៏គាត់បានចេញពីជីវិតរបស់អ្នកទាំងអស់គ្នាអូខេខ្ញុំមើលទៅថាដូចជាចរិតទាំងពីរនេះអ្នកទាំងអស់គ្នាដូចគ្នាដែរក៏ចរិតដាច់ចិត្តដាច់គឺអ្នកទាំងអស់គ្នាកាត់ចិត្តចេញទៅមិនឲ្យនៅសល់មិនឲ្យនៅគឺដោយសារតែអ្នកទាំងអស់គ្នាមានហាមពលអាចមានហាមពលមួយដែរគឺថាសំហេតុផលគឺច្បាស់លាស់គឺថានឹងដើរទៅមុខនឹងធ្វើអីគឺមើលទៅទៅមុខអីចឹងណាហ្នឹងហើយគឺមនុស្សដែរបើថាត្រូវកាត់គឺនឹងកាត់អត់សំញាំអត់ទៅបាយឡៃលោតច្រើននោះទេចឹងដូច្នេះហើយដោយសារតែចរិតហ្នឹងនៅពេលអ្នកគ្នាបានមើលហើយយល់ហើយដឹងហើយអ្នកគ្នាក៏កាត់ប៉ុតដើម្បីកាត់ប៉ុតទៅគឺធ្វើឲ្យខ្លួនឯងហ្នឹងអាចរៀងស្ដាយក្រោយហើយជាពិសេសខ្ញុំមើលទៅឃើញថាប្រហែលជាធ្វើឲ្យមនុស្សម្នាក់ស្ដាយក្រោយដូចគ្នាដែរដោយសារតែគេមិននឹកស្មានថាអ្នកទាំងអស់គ្នាអាចកាត់ប៉ុតលឿនដល់ថ្នាក់ហ្នឹងមិននឹកស្មានថាអ្នកទាំងអស់គ្នាអាចទុកគេនៅពីក្រោយអាចលែងខ្វល់ពីគេអាចលែងស្ដាប់គេអាចលែងចង់មើលឬក៏គិតតែពីខ្លួនឯងឬក៏អ្នកអស់គ្នានឹងលែងរវល់ពីគេសោះតែម្ដងអ្វីដែលអ្នកអស់គ្នារវល់គឺរវល់មើលទៅថ្ងៃអនាគតគឺទៅលើរឿងរបស់អ្នកអស់គ្នាផ្ទាល់ទៅលើរឿងជោគជ័យទៅលើការសិក្សាទៅលើជីវិតផ្ទាល់ឬក៏ស្រុំស្រួលអាចថាផ្ដោតអារម្មណ៍ទៅលើមនុស្សម្នាក់ផ្សេងទៀតក៏ថាបានដែរអញ្ចឹងដូច្នេះហើយគឺធ្វើឲ្យម្នាក់ហ្នឹងដូចជាស្ដាយក្រោយនៃការសម្រេចរបស់គេព្រោះអីនៅពេលនេះគឺដូចរបៀបថាគឺចេញទៅគឺចេញទៅលហូរីគឺលែងត្រឡប់មកមានអារម្មណ៍ថាបែបហ្នឹងអញ្ចឹងដូច្នេះហើយគឺពិតជាធ្វើឲ្យគេមានវិបតិសារីច្រើនខ្លាំងមែនទែនហើយឈឺចាប់ខ្លាំងបំផុតដែលថាគឺថយក្រោយលែងកើតហ្នឹងហើយគឺនេះគឺមានអារម្មណ៍មួយដែលថាគឺឈឺបេះដូងហ្នឹងហើយហើយគឺត្រូវបានចាក់ពីក្រោយខ្នងតាមពិតទៅមិនមែនអ្នកអស់គ្នាជាអ្នកចាក់គេពីក្រោយខ្នងនោះទេគឺដោយសារតែខ្លួនគេផ្ទាល់ប្រហែលជាគេធ្វើអ្វីមួយខុសឬក៏អីមិនអញ្ចឹងឬក៏មិនច្បាស់លាស់ឬក៏អីមិនអញ្ចឹងណាហើយអ្នកទាំងអស់គ្នាគឺអត់ចង់បានភាពដែលមិនច្បាស់លាស់ហ្នឹងជាមួយនឹងអ្នក Queen of Sword ហ្នឹងគឺអ្នកអស់គ្នាកាត់ប៉ុតដាច់តែម្ដងដោយអត្តចរិតកាត់ដាច់ប៉ុតរបស់អ្នកទាំងអស់គ្នាហ្នឹងគឺពិតជាធ្វើឲ្យគេឈឺចាប់ខ្លាំងមែនទែនបានថាអ្នកអស់គ្នាដឹងខ្លួនឬក៏អ្នកអស់គ្នាមានចេតនាឬក៏អត់នោះទេការទង្វើការធ្វើមួយហ្នឹងទង្វើមួយហ្នឹងចរិតបែបហ្នឹងគឺពិតជាធ្វើឲ្យបេះដូងរបស់គេឈឺហើយនឹកស្មានមិនដល់គឺដូចរបៀបថាដូចចាក់ទៅដល់ជ្រៅបេះដូងតែម្ដងណាអាចថាពេលខ្លះគឺនៅនឹករលឹកហើយគឺនឹកទៅដល់ម្ដងទៅទៅគឺឈឺតាមពិតទៅមនុស្សម្នាក់ហ្នឹងខ្ញុំបែរតែខ្លួនគេក៏គេអាចនឹកស្មានមិនដល់ដូចគ្នាដែរថាគេអាចអ្នកឬក៏ឈឺដល់ថ្នាក់ហ្នឹងអូខេនិយាយរួមទៅគឺពិតជាភ្នាក់ងារខ្លាំងមែនទែននៅក្នុងជីវិតគេដូចគ្នាដែរសូតើមានអីមានស្លឹកបៀដវលអ្នកទាំងអស់គ្នាមានភពភពសៅមកពីដងស្លឹកបៀឫស្រីអបសតហើយនៅស្លឹកបៀដវលគឺមានថាពលភពសៅអញ្ចឹងខ្ញុំមើលទៅឃើញថាអ្នកទាំងអស់គ្នាឬក៏ម្នាក់ហ្នឹងអាចជាតារានិកកហូរីសឬក៏តារានិកCapricorn អាចមានព្រះច័ន្ទឬក៏ Rising ឬ Ascendant ហ្នឹងនៅក្នុងរាណិក Capricorn Aquarius ហើយមានហាពល Scorpio ដូចគ្នាដែរអ្នកទាំងអស់គ្នា
គឺថាមនុស្សម្នាក់ហ្នឹងគឺប្រហែលជាមិននឹកស្មានថានៅពេលឥឡូវហ្នឹងគឺចប់មែនតើជាមួយនឹង The Slug Beer the World តាមពិតទៅគឺ Slug Beer ល្អនោះទេប៉ុន្តែយ៉ាងណាក៏ដោយគឺគេនៅតែមើលទៅឃើញថាចាក់គឺការបែកបាក់ឬក៏ការចប់មួយហ្នឹងអាចធ្វើឲ្យគេយល់អាចធ្វើឲ្យគេឃើញអាចធ្វើឲ្យគេដឹងអាចធ្វើឲ្យគេសម្រេចរឿងអីមួយដូចគ្នាដែរនេះគឺមានពណ៌ប្រភេទច្រើនអ្នកទាំងអស់គ្នាពណ៌ប្រភេទគឺរៀងតំណាងឲ្យដែលភាពមិនច្បាស់លាស់ឬក៏ពណ៌ប្រភេទភាគច្រើនគឺដូចខ្មៅលេងសអ្នកអស់គ្នាអញ្ចឹងក៏តំណាងថាភាពនឹងណោដែរប៉ុន្តែគឺអត់សូវសុបាយទេពណ៌ប្រភេទអញ្ចឹងគឺរៀងការຕົកហើយឥឡូវនេះគឺរៀងឆ្លាស់មកវិញហើយមេឃឆ្លាស់ហើយអ្នកឃើញហើយអញ្ចឹងគឺថាតែប៉ុន្តែការបែកបាក់ឬក៏ការនៅស្ងៀមឬក៏ការកាត់ចិត្តរបស់អ្នកទាំងអស់គ្នាពីម្នាក់នឹងហ្នឹងគឺធ្វើឲ្យអ្នកទាំងអស់គ្នាផ្ទាល់ហ្នឹងអាចសម្រេចរឿងរបស់អ្នកទាំងអស់គ្នាហើយក៏ធ្វើឲ្យគេម្នាក់ហ្នឹងក៏អាចសម្រេចរឿងរបស់គេធ្វើរឿងរបស់គេអីចឹងទៅនិយាយរួមទៅគឺបានន័យថាទង្វើហ្នឹងគឺធ្វើឲ្យអ្នកទាំងពីរអាចរីកចម្រើនហើយនឹងជោគជ័យតើតើផ្លូវមួយដែលអ្នកទាំងពីរត្រូវដើររៀងរៀងខ្លួនអូខេអញ្ចឹងវាអាចបានន័យដូចគ្នាដែរថាការដែលអ្នកទាំងពីរមកជួបគ្នាហ្នឹងគឺដើម្បីឲ្យរៀនយល់ពីរឿងទាំងអស់ហ្នឹងឬក៏ជួយគ្នាអីចឹងទៅโอเคតើមានអីសម្រាប់អ្នកមើលនឹងប្រព័ន្ធជាមួយនឹងរឿងស្នេហាមានស្លឹកបៀ The Nine of Cups ជាមួយនឹងស្លឹកបៀនេះខ្ញុំឃើញថាវានឹងល្អប្រសើរនឹងមានការរីកចម្រើនអូខេនៅក្នុងរឿងស្នេហារបស់អ្នកទាំងអស់គ្នានឹងខ្ញុំមើលទៅយ៉ាងណាក៏ដោយមនុស្សម្នាក់នឹងអ្នកទាំងពីរនឹងគឺមានអារម្មណ៍ថាទាំងពីរអ្នកនឹងគឺជួយគ្នាទៅវិញទៅមកឬក៏ជួយបំពេញចិត្តគ្នាគឺដូចរបៀបមានអារម្មណ៍ដែរថាគឺអត់ឈឺចាប់មែនប៉ុន្តែដូចរបៀបអត់មានអារម្មណ៍ស្អប់ឬក៏ខឹងឬក៏កុំគួនអីនោះទេគឺអារម្មណ៍ដែលមានគឺអារម្មណ៍ដែលថាគឺយើងជួយគ្នាយើងស្រឡាញ់គ្នាយើងគ្រប់គ្រងគ្នាហើយជួយបំពេញបំណងរឿងរៀងខ្លួនជាមួយនឹងស្រុកមាន Nine of Cups ខ្ញុំមើលទៅឃើញថាអ្នកទាំងអស់គ្នាប្រហែលជាបានសម្រេចមួយអីដូចបំណងដូចគ្នាដែរអញ្ចឹងអាការកាត់ចិត្តនឹងឬក៏ការបែកបាក់នឹងគឺអាចធ្វើឲ្យអ្នកទាំងអស់គ្នាសម្រេចបានដោយបំណងនៅក្នុងរឿងស្នេហារបស់អ្នកអ្នកគ្នាអ្នកគ្នាអាចជួបអ្នកផ្សេងជួបអ្នកថ្មីឬក៏ដោយរបៀបថាអ្នកអ្នកគ្នាអាចរកសេចក្តីសុខឲ្យខ្លួនឯងឃើញនៅពេលដែលអ្នកទាំងអស់គ្នានៅម្នាក់ឯងហ្នឹងគឺតួអត់មានម្នាក់នឹងអីក៏ដោយហ្នឹងហើយនេះខ្ញុំមើលទៅឃើញថាវាគឺជាអ្វីតែនៅក្នុងពេលនេះគឺធ្វើឲ្យអ្នកទាំងអស់គ្នាដូចរៀបថាចាំមិនដល់ណាសบายចិត្តនោះទេប៉ុន្តែគឺអាចធ្វើឲ្យអ្នកនរគ្នាមានអារម្មណ៍ថាគឺពេញលេញហើយនៅខាងក្នុងចិត្តរបស់អ្នកនរគ្នាហ្នឹងគឺមានសេចក្តីសុខហើយនឹងស្ងប់សុខវាដូចរបៀបបែបហ្នឹងអូខេអញ្ចឹងគឺអាចថានៅក្នុងការបាយបាក់ឬក៏ការឈឺចាប់ហ្នឹងគឺធ្វើឲ្យអ្នកទាំងពីររីកចម្រើនហើយនឹងរកសេចក្តីសុខឲ្យខ្លួនឯងចុះបន្តមកទៅថ្ងៃយ៉ាងមុខយ៉ាងម៉េចទៅមានស្លឹកបៀន9 of flute ទៀត9 of flute ហើយនឹង9 of cup គឺដូចគ្នាអ្នកទាំងអស់គ្នាអញ្ចឹងនេះខ្ញុំមើលទៅឃើញថាអ្នកទាំងអស់គ្នានឹងទទួលបាននៅសេចក្តីសុខច្រើនអូខេនឹងមានអ្វីៗសម្រាប់បានដោយបំណងអ្នកទាំងអស់គ្នាអ្នកអស់គ្នាប្រហែលជានឹងទទួលបាននៅក្តីសុបិនរបស់អ្នកអស់គ្នាបានន័យថាវាចេញជារូបជារៀងខ្ល้ายជាការពិតដែល9 of cup ចេញមកពីដងបច្ចៈគឺថាវាអាចពាក់ព័ន្ធជាមួយនឹងរឿងស្នេហានេះមានសៅបេះដូងឬក៏អ្នកបានន័យថាអ្នកគ្នាអាចជួបមនុស្សម្នាក់ដែលល្អដែលឆ្លងអ្នកទាំងអស់គ្នាមែនតើឬក៏បានជួបហើយនិយាយរួមទៅមនុស្សដែល
អឹមឃើញតម្លៃនៃសោដែលអ្នកគ្នាផ្ដល់ឲ្យគេនឹងសោបេះដូងនៃអ្នកគ្នាអាចផ្ដល់ឲ្យគេហើយអត់ដណាញ់អខាប់នឹងខ្ញុំមើលទៅឃើញថាអ្នកគ្នាប្រហែលជាស្រឡាញ់បានដូចបំឡងនៅអ្វីដែលអ្នកគ្នាសុំឬក៏ក្តីសុបិនរបស់អ្នកទាំងអស់គ្នាវាអាចនៅក្នុងរឿងអឺអីក៏បានដែរអូខេអ្វីដែលអ្នកគ្នាវាអាស្រ័យទៅលើអ្វីដែលអ្នកគ្នាសុំនឹងតើនៅថ្ងៃយ៉ាងមុខយ៉ាងម៉េចទៀត The Four of Rings គឺ The Four of Pentacles ជួយនឹងស្លឹកមាន The Four of Pentacles គឺថាការដែលយើងការដែលអ្នកទាំងអស់គ្នាខំខាំងចិត្តខ្លួនឯងខ្ញុំមើលទៅឃើញថាអ្នកទាំងអស់គ្នាហើយនឹងម្នាក់ហ្នឹងប្រហែលជានឹងនៅតែនឹកគិតទៅដល់គ្នាទៅវិញទៅមកម្ដងតិចអីចឹងណាម្ដងមកកាលអីចឹងទៅយូរយូរម្ដងតិចតួអីចឹងណាហ្នឹងហើយជាមួយនឹង The Four of Pentacles ហ្នឹងវាដូចមានអារម្មណ៍មួយដែលថាគឺយើងនៅមាននិស័យឬក៏មានអារម្មណ៍ឬក៏មានការនឹករលឹកនឹងទៅដល់គ្នាមិនថានៅក្នុងនាមជាអ្វីនោះទេអូខេហើយខ្ញុំឃើញថាជាមួយនឹង The Four of Rings ហ្នឹងគឺអ្នកទាំងអស់គ្នាប្រហែលជាអាចជាមនុស្សដែលកម្របើកបេះដូងខ្លួនឯងឲ្យអ្នកដទៃហើយអញ្ចឹងដូច្នេះហើយខ្ញុំមើលទៅឃើញថាអ្នកអស់គ្នាអាចនឹងពិបាកបើកចិត្តយកមនុស្សម្នាក់ហ្នឹងមកវិញណាឬក៏នៅពេលហ្នឹងគឺបេះដូងរបស់អ្នកអស់គ្នាគឺមានមនុស្សផ្សេងឬក៏អ្នកអស់គ្នាចាក់សោបេះដូងអ្នកអស់គ្នាហើយអូខេប៉ុន្តែខ្ញុំមើលទៅឃើញថាអ្នកទាំងពីរហ្នឹងប្រហែលជានឹងមកជួបគ្នាម្ដងទៀតអូខេគឺវាដូចរបៀបថាមិនថាក្នុងនាមជាអីនោះទេគឺនឹងមកជួបគ្នាម្ដងទៀតនឹងមានការចាប់ផ្ដើមផ្សាយជាថ្មីហើយការចាប់ផ្ដើមហ្នឹងវាអត់ចាំវាខ្ញុំអត់សម្ដៅទៅដល់ថាអ្នកទាំងពីរនឹងមានតំណែងអីមិនមួយគ្នានោះទេគ្រាន់តែឃើញថាគឺនឹងអាចមានការជួបជុំម្ដងទៀតហើយការជួបជុំហ្នឹងអាចក្នុងនាមជាមិត្តភក្តិជាមិត្តរួមការងារឬក៏គ្រាន់តែជាមនុស្សដែលស្គាល់គ្នាធម្មតាឬក៏ស្នេហាជ្រាលជ្រៅតែយ៉ាងណាក៏ដោយគឺថានៅតែនឹងមកជួបនៅថ្ងៃមុខគឺដូចរបៀបថានិស័យអត់តន់អស់ហើយចំណែកឲ្យពេលនោះគឺនៅពេលណាគឺអាហ្នឹងគឺអាស្រ័យទៅតាមនឹងទៀតហើយអ្នកទាំងអស់គ្នាគឺអ្នកគ្នារស់ជីវិតរបស់អ្នកគ្នាអ្នកគ្នាធ្វើរឿងរបស់អ្នកគ្នានឹងទៅអូខេមានស្លឹកបៀ The Lover អ្នកខ្លះគឺជាមួយម្នាក់ហ្នឹងដោយសារតែនេះគឺជាស្លឹកបៀមើលទូទៅទាំងអស់អញ្ចឹងយកនៅឲ្យវិញទៅត្រូវជាមួយម្នាក់ហ្នឹងគឺអាចថាដូចនិយាយចឹងអ្នកទាំងពីរគឺដូចជាមានចិត្តអាឡោះឡៃអញ្ចឹងនឹងអាចមានការចាប់ផ្ដើមនៅក្នុងរឿងស្នេហាម្ដងទៀតជាមួយនឹងមនុស្សម្នាក់ហ្នឹងអូខេគឺដោយសារតែនិស័យនៅអត់តន់អស់នៅមានចំណងស្នេហាចង់ជាប់អ្នកទាំងពីរហ្នឹងអញ្ចឹងនៅក្នុងពេលឥឡូវហ្នឹងគឺវាអត់តន់មានអញ្ចឹងបានន័យថាគឺឲ្យបដោយទៅតាមយថាកម្មហ្នឹងសិនទៅនៅពេលណាមកគឺពេលហ្នឹងទៅបច្ចុប្បន្នហ្នឹងគឺសំខាន់គឺអ្នកទាំងអស់គ្នារស់ជីវិតរបស់អ្នកគ្នាឬក៏ធ្វើរឿងរបស់អ្នកទាំងអស់គ្នាបើថាអ្នកទាំងអស់គ្នាមានមនុស្សឬក៏មានគូមានអីមិនហើយអាហ្នឹងគឺទៅតាមហ្នឹងទៅទៅគឺមិនចាំបាច់ទៅខ្វល់នោះទេអ្នកទាំងអស់គ្នាអាហ្នឹងគ្រាន់តែជាការដកប៊ីហើយគឺគ្រាន់តែជាអារម្មណ៍មួយតែប៉ុណ្ណោះនៅក្នុងពេលបច្ចុប្បន្នហ្នឹងជាមួយនឹង The Knight of Swords គឺអាចថាវាគឺនៅក្នុងពេលរដូវកាលតារានិកោឈីមណៃគឺដូចជាខែចាប់ពីថ្ងៃទី21ខែ5ដល់ថ្ងៃទី21ខែ6គឺរដូវកាលតារានិកោឈីមណៃនេះខ្ញុំមើលទៅឃើញថាអាចមានថាពលនងហើយនៅម្ដុំពេលនងមិនថាអ្នកនរគ្នាឃើញវីដេអូហ្នឹងនៅពេលណានោះទេតែយ៉ាងណាក៏ដោយគឺអ្នកនរគ្នារស់ជីវិតរបស់អ្នកនរគ្នាហើយអ្នកនរគ្នាធ្វើរឿងរបស់អ្នកនរគ្នាទៅដូចគ្នាដែរ
ប្រហែលជាអឺគឺអត់តន់ត្រឹមខ្លួនរួចឬក៏មនុស្សម្នាក់គឺរឹងឬនៅក៏ដូចលេថាអត់តន់ផ្លាស់ប្ដូរដែលមានហេតុគឺនេះរូបនេះខ្ញុំមើលទៅឃើញថាគឺយើងនៅអត់តន់ឃើញច្បាស់លាស់អ្វីៗគឺនៅតែអត់តន់ច្បាស់លាស់នោះទេហើយចង់បើថាអ្នកទាំងពីរអត់មានការនិយាយអីគ្នាឬក៏អ្នកគ្នាកាត់ចិត្តហើយក៏កាត់ចិត្តទៅមិនចាំបាច់ទៅនិយាយឬក៏ទៅរកឬក៏ទៅសួរនាំគេនោះទេគឺវាអត់មានអីពាក់ព័ន្ធជាមួយនឹងអ្នកទាំងអស់គ្នាទៀតឡើយថាការដែលអ្នកគ្នាកាត់ចិត្តហ្នឹងគឺវាមិនមែនជាកំហុសរបស់អ្នកគ្នាទាំងស្រុងនោះទេអូខេអឺបន្តមកសារចុងក្រោយដើម្បីពាក់ព័ន្ធប្រាប់ថាមានអ្វីទៅដែលអ្នកអស់គ្នាគួរតែដឹងនៅក្នុងរឿងហ្នឹង advice សម្រាប់អ្នកទាំងអស់គ្នាលើប៊ីឡុងគឺថានឹងមានការសម្រាប់សេចក្តីអ្នកទាំងអស់គ្នាគឺនិយាយរួមទៅរឿងហ្នឹងគឺវាក៏ចិត្តជាចាប់ផ្ដើមចប់ដូចគ្នាដែរបើថានេះប្រហែលជាចប់ហើយអញ្ចឹងគឺនៅក្នុងពេលឥឡូវហ្នឹងគឺអ្នកទាំងអស់គ្នាបិទឆាអីអូខេអញ្ចឹងគាត់មានអ្វីដែលត្រូវគិតខ្វល់ទៀតនោះទេវាគ្រាន់តែថាឲ្យអ្នកទាំងអស់គ្នាគិតមើលរឿងហ្នឹងដល់ហើយគឺសម្រាប់បិទចប់ទៅតែម្ដងមុននឹងចប់មែនតើហ្នឹងគឺថាមើលសាសថ្មីម្ដងទៀតហើយគិតអញ្ចឹងខ្ញុំឃើញថាសំខាន់មួយគ្នាដែរមួយទៀតដែលអ្នកអស់គ្នាត្រូវធ្វើរឿងអ្វីដែលខ្លួនឯងត្រូវធ្វើបានន័យថាបើអ្នកទាំងអស់គ្នាចង់ចូលរៀនថ្នាក់ខ្ពស់ឬក៏ចូលរៀនសាលាណាជាពិសេសអីមួយឬក៏រលយឲ្យបានច្រើនមិនអញ្ចឹងណាគឺថាអ្នកអស់គ្នាត្រូវតែសម្រេចរឿងហ្នឹងហើយកុំបែកខ្ចីអារម្មណ៍ខ្លួនឯងទៅលើរឿងហ្នឹងច្រើនពេកមនុស្សឬក៏មនុស្សម្នាក់ហ្នឹងច្រើនពេកអូខេគឺថាសំខាន់គឺអ្នកគ្នាផ្ដោតទៅលើរឿងរបស់អ្នកគ្នាទៅនោះអ្វីៗផ្សេងទៀតគឺវានឹងតតាមមកបន្តបន្តជានិច្ចមកស្លាប់ចុងក្រោយ advice សម្រាប់អ្នកទាំងអស់គ្នា La résilience ដូចគ្នាដែរបើសិនជានៅថ្ងៃមុខឬក៏តាំងពីដើមមកមានរឿងដែលត្រូវការឲ្យអ្នកទាំងអស់គ្នាអត់ធ្មត់ឬក៏អីមិនហ្នឹងគឺត្រូវតែអត់ធ្មត់នឹងឯងគឺមានរឿងខ្លះគឺវាបែកបាក់ឬក៏វាបច្ចុប្បន្នឈឺចាប់ប៉ុន្តែគឺកុំភ្លេចថាគឺវាដើម្បីឲ្យអ្នកទាំងអស់គ្នារឹងមាំហើយកុំភ្លេចអរគុណនៅអ្វីដែលអ្នកគ្នាទទួលបានហើយដែលអ្នកគ្នាបានសម្រេចហើយព្រោះអីខ្ញុំឃើញថាអ្នកទាំងអស់គ្នាបានរីកចម្រើនឬក៏បានយល់ដឹងច្រើនជាងមុនពាក់ព័ន្ធជាមួយនឹងខ្លួនឯងទូទៅហើយពាក់ព័ន្ធជាមួយនឹងរឿងស្នេហាហ្នឹងការដែលអ្នកគ្នាអាចកាត់ចិត្តបានព្រោះអីខ្ញុំមើលទៅឃើញថាអ្នកគ្នាក៏ជាមនុស្សដែលអស់ល្អឡៃងប់ងល់គួរសមប៉ុន្តែបើអ្នកគ្នាកាត់ចិត្តបានចឹងបានន័យថាអ្នកគ្នាបានយល់ហើយក៏ព្រោះអីម្នាក់ហ្នឹងគឺគេប្រហែលជាធ្វើរឿងអីមួយអញ្ចឹងបានជាអ្នកអស់គ្នាអត់នៅចង់នៅសំញាំ The Queen of Swords គឺតំណាងឲ្យថាគឺគាត់ចង់បាននៅរឿងដែលច្បាស់លាស់ប៉ិតប្រកបហើយនៅហេតុផលអញ្ចឹងបានន័យថាម្នាក់ហ្នឹងគឺអត់មានអីមួយច្បាស់លាស់អញ្ចឹងបានជាអ្នកអស់គ្នាកាត់ហើយអញ្ចឹងគឺថាអ្នកអស់គ្នាធ្វើបានល្អអូខេអញ្ចឹងគឺបន្តដែរទៅមុខទៀតសូមតែខ្ញុំអស់អីយាយហើយអរគុណសម្រាប់ការទស្សនាបើអ្នកគ្នាចូលចិត្តពេញចិត្តកុំភ្លេចជួយ subscribe like ឬក៏ comment ឲ្យខ្ញុំមួយផងបើសិនជាអ្នកគ្នាពេញចិត្តហើយចូលចិត្តណាបើមិនចឹងទេ bye bye